បាទសួស្តីបងប្អូនយើងទាំងអស់គ្នាបាទសូមស្វាគមន៍មកកាន់វីដេអូថ្មីទៀតហើយបាទថ្ងៃនេះបាទនិយាយតាក់ទងទៅនឹងការបាទដូរលុយក៏ដូចជាបាទឆែកលេខទូរស័ព្ទព្រោះតែអីថាឆ្នាំនេះគ្មានការ update ថ្មីបាទគ្រប់ប្រព័ន្ធ smart ទាំងអស់គឺបាទឆែកដូចគ្នាបាទដូរដូចគ្នាបាទចឹងងាយស្រួលទេបងប្អូនយើងតាមដានទស្សនាទាំងអស់គ្នា បាទសួស្តីបងប្អូនយើងទាំងអស់គ្នាបាទសូមស្វាគមន៍មកកាន់វីដេអូថ្មីទៀតហើយបាទថ្ងៃនេះបាទនិយាយទាក់ទងទៅនឹងការ update ថ្មីរបស់បាទប្រព័ន្ធទូរស័ព្ទ smartphone smartphone ក៏ដូចជាបាទប្រព័ន្ធផ្សេងផ្សេងក៏ដោយគឺបាទមានការ update ទាក់ទងនឹងការឆែកលេខទាក់ទងនឹងការបាទឆែកបាទបាទដូរលុយបាទឥឡូវយើងទស្សនាទាំងអស់គ្នាបាទរបៀបឆែកលេខគឺងាយងាយស្រួលស្រួលទេបងប្អូនយើងគ្រាន់តែចុចផ្កាយ12បាទលេខ0ហើយបាទលេខ2បាទត្រង់ជ្រូកបាទរួចបញ្ជូនបាទនេះគឺជាការបាទឆែកលេខបាទចំណែកបាទដូរលុយគឺបាទយើងចុចចេះបានបាទផ្កាយ15 35ផ្កាយដាក់ចំនួនលុយមកត្រង់ជ្រូករួចបញ្ជូនមក OK រួចជាការស្រេចបងប្អូនយើងអញ្ចឹងមានការ update អញ្ចឹងយើងតាមឲ្យទាន់សម័យកាល OK ជួបគ្នាវីដេអូក្រោយ។